បាទក្រុមសិល្បៈយើងខ្ញុំបាទក្រុមសិល្បៈយើងខ្ញុំបាទមានសម្ដែងគ្រប់កម្មវិធីបុណ្យបាទដូចជាមួយបាញ់ចោះសមាបាទពីរឧបប្រសែបបាទពុទ្ធាប្រសែបពេលនោះខ្ញុំត្រូវចេះស្គាល់ច្បាស់ទេហើយនឹងទី3ឆ្លងចាយដីឲ្យឆ្លងចាយដីលោកអើយបាទកម្មវិធីបុណ្យអោយតាបុណ្យបាទមិនថាបុណ្យថាអីបើថាការទៀតជួលទៅគឺទៅទៀតបាទនឹងឯក្រុមលខោនបាទក្រុមសិល្បៈអរសំអាងមិនថាឆ្លងកម្មវិធីអីមិនថាធ្វើបុណ្យធ្វើអីណាណៃណាអូថាអោយតែជួលទៅដឹងថាទៅហើយជួលទៅដឹងថាទៅហើយមិនថាបុណ្យមិនថាអូដេញអីដេញគេហៅថាប្រកក់កូនក៏ទៅដែរឲ្យតែគេជួលទៅទាំងអស់ដើម្បីអីដើម្បីវប្បធម៌ផងដើម្បីលុយចាយផងតើអើយអញ្ចឹងហើយបាទកុំភ្លេចលោកយាយលោកតាគណៈកម្មការបងប្អូនកុមារាកុមារីណាបាទរកការជួលបាទខ្ញុំសំដែងមិនមែនតាមមួយខេត្តទេបាទគឺច្រើនខេត្តណាបាទគឺច្រើនខេត្តតែម្ដងបាទគឺទី1ខេត្តកំពង់ចាមបាទញាប់ជាងគេគឺខេត្តកំពង់ចាមបាទទី2ខេត្តកំពង់ស្ពឺបាទឡើងទៅដល់កំពង់ឆ្នាំងទៀតបាទទៅដល់កំពង់ឆ្នាំងតាកែវបាទអូយតាកែវហោព្រៃវែងបាទខាងព្រៃវែងអូខាងស្អីគេទៀតអស្អីគេហៅមណ្ឌលគិរីបាទទៅមណ្ឌលគិរីនោះអូយស្មានតែផ្លូវនៅស្រួលជីឬគេថាទៅសบายណាស់មិនសบายណាស់ខ្ញុំប្រហោងពោះអស់ហើយលេងចេះហងចេះផងអូយភ័យភ័យមែនតែនហ្នឹងអើយបាទអានឹងដើម្បីអីបាទនឹងឲ្យថាក្រុមសិល្បៈបាទអូយទៅអុបជប់ឧបសគ្គច្រើនណាស់ជួនកាលយ៉ាងមានភ្លៀងមានខ្យល់មានក្តៅមានអីបាទអញ្ចឹងហើយសិល្បៈបាទអញ្ចឹងហើយបាទកុំភ្លេចតាក់តងតាមលេខទូរស័ព្ទខ្ញុំជម្រាបម្ដងហើយម្ដងទៀតណា Facebook តាម YouTube បាទអញ្ចឹងហើយថ្ងៃនេះអានេះខែនេះបាទគឺជាខែប្រាំងគេហៅថាខែច្រូតប្រាំងណាអាខែប្រាំងច្រឡំខែច្រូតប្រាំងអញ្ចឹងហើយតែងតែមានកម្មវិធីបន់ដល់ធំធំបាទអញ្ចឹងហើយដល់មានកម្មវិធីបន់បន់ធំធំអញ្ចឹងកុំភ្លេចព្រោះដឹងហើយបាទនេះគេផ្សាយពីអីអត់មានផ្សាយពីលទ្ធផលអ្វីទេលោកលទ្ធផលអីគឺអត់ទេមានផ្សាយខាងសិល្បៈនឹងបាទខាងសិល្បៈលោកគ្រូអល់សំអាងបាទអញ្ចឹងហើយបាទលោកយាយលោកតាគួរដឹងខែហ្នឹងខែគឺបន់គួយទៀនធំធំបាទមានតាំងពីបិចោះមានតាំងពីបិចោះសីមាឆ្លងចាយដីបាទហើយនឹងឆ្លងសម្បត្តិផលអ្វីអ្វីទៀតបាទច្រើនណាស់បាទអញ្ចឹងហើយកុំភ្លេចដាក់ដងតាមលេខទូរស័ព្ទបាទដាក់ដងតាមលេខទូរស័ព្ទលេខទូរស័ព្ទមានបាទ0926611400បាទហើយមានទាំង97ទៀតបាទ0974554040បាទអូយមានលេខស្មាតខាងលើមួយខ្សែទៀតលេខស្មាតស្មាត016នេះម៉នេះ016661400បាទចង្ហើយបាទសូមគោរពបាទចៃតាពុកម៉ែទាំងអស់បាទសូមគោរពបាទមិនថាចំកាមថាស្រែទេតែនិយាយទៅតាអត់ដែលអត់ដែលមិនអត់ដែលដែរមិនបើលោកយាយលោកតាខ្លះនៅស្រែខ្លះនៅទីក្រុងនៅអីបាទចង្ហើយកុំភ្លេចបាទមានលេខទូរស័ព្ទនឹងឲ្យខ្ញុំរៀបរាប់ប្រាប់ឲ្យលេខទូរស័ព្ទ0926611400ហើយនឹង0974554540បាទហើយមានលេខស្មាតទៀត0
16 6611400បាទបាទសូមអរគុណហើយបាទសូមអរគុណ